ខ្ញុំបាទសូមលំអោនកាយគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពនៅក្នុងថ្ងៃនេះជួបជាមួយខ្ញុំបាទស៊ូស៊ីខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានសម្ដាប់នៅជោគជតារាសីប្រចាំថ្ងៃដែលខ្ញុំបាទតែងតែធ្វើការអានជូនសម្ដាប់ជារៀងរាល់ថ្ងៃសូមពុកម៉ែបងប្អូនធ្វើការ comment នៅលេខសំណាង និងសាធុសាធុដើម្បីទទួលបានលៀបធំចូលផ្ទះនិងមានសំណាងល្អជាប់តាមខ្លួនរហូត នៅក្នុងថ្ងៃនេះការធ្វើដំណើរឬការប្រកបមុខរបររកស៊ីផ្សេងផ្សេងៗពុកម៉ែបងប្អូនត្រូវប្រកាន់យកទិសអាគ្នេយ៍កុំចេញយាត្រាទៅទិសខាងកើតធ្វើអ្វីមិនគួរប្រសើរឡើយចំពោះការអង្គុយឲ្យមានសេរីជ័យមង្គលក្នុងការរៀបមង្គលការឬពិធីសែនព្រេនផ្សេងផ្សេងៗនិងបើចង់ទទួលបានជោគជ័យនៃការលេងល្បែងអ្វីមួយនោះសូមអង្គុយនៅទិសឦសានបែរមុខទៅទិសអាគ្នេយ៍និងទទួលបានជោគជ័យគ្រប់កាលៈទេសៈសូមរីករាយតាមដានសម្ដាប់នៅហោរាសាស្ត្រប្រចាំថ្ងៃប្រហ័សនេះជាមួយខ្ញុំបាទដូចតទៅ ឆ្នាំជូតកណ្ដុលនាំលៀបនាំសំណាងអបរាជចិញ្ចឹមជួបតែរឿងល្អក្នុងផ្ទះមានលៀបមានសំណាងនិងជួបតែមនុស្សជួយជ្រោមជ្រែងសម្រេចរាល់ភារកិច្ចនិងសេចក្តីប៉ងប្រាថ្នាបានសម្រេចម៉ោងនៃលៀបសំណាងម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នាំលៀបសំណាងពណ៌សនិងផ្កាឈូកលេខនាំលៀបសំណាងលេខ21និង82សូមខមមិនលេខ666យកលៀបសម្បត្តិទេវតាទ្របចំពោះឆ្នាំជូតនៅថ្ងៃនេះមិនផ្ដល់ផលល្អក្នុងការសម្រេចចិត្តរឿងអ្វីមួយឡើយពីព្រោះថាផលអាក្រក់នោះងាយកើតឡើងជាងសពមួយដងសម្រាប់អ្នកប្រកបមុខរបរជួញដូររកស៊ីនៅថ្ងៃនេះគឺមិនសូវមានដំណើរការទៅមុខបានស្រួលទេគឺជារឿយៗតែងតែកើតមានភាពប្រកម្មប្រកោសជានិច្ចដូច្នេះទោះបីធ្វើអ្វីក៏ដោយបើពុំដោះស្រាយបញ្ហាទៅតាមការអត់ធ្មត់ទេវានឹងបង្កជាផលលំបាកនៅពេលខាងមុខជាពុំខានរីឯបញ្ហាសេចក្តីគូស្នេហាប្រុសស្រីមានការប្រឆាំងគ្នានិងចង់ចាញ់ឈ្នះគ្នាច្រើនឆ្នាំឆ្លូវគោនាំលៀបនាំជ័យនាំសុភមង្គលសម្រេចរាល់ភារកិច្ចនិងសេចក្តីប៉ងប្រាថ្នាបានសម្រេចហើយអនាគតក្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំមកនាំលៀបសំណាងម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចពណ៌នាំលៀបសំណាងពណ៌សនិងពណ៌ក្រហមលេខនាំលៀបសំណាងលេខ11និងលេខ61សូមខមមិនលេខ555យកលៀបសម្បត្តិអភិជនចំពោះឆ្នាំឆ្លូវក្នុងថ្ងៃនេះទោះបីធ្វើអ្វីក៏ដោយលោកអ្នកតោងតែចេះប្រយ័ត្នប្រយែងបន្តិចទើបគ្មានបញ្ហាអាក្រក់ណាមួយចោទឡើងចំពោះការប្រកបការងារគ្រប់សពបែបយ៉ាងលោកអ្នកមិនត្រូវមានចិត្តប្រកែប្រកាន់ច្រើនឡើយព្រោះនាំតែកើតចំនួនវិវាទតែប៉ុណ្ណោះអ្នកប្រកបមុខរបរជួញដូររកស៊ីវិញមិនត្រូវធ្វើអ្វីដោយតក់ក្រហល់ភ្លាមភ្លាមទេជាពិសេសការបណ្ដាក់ទុនរកស៊ីប្រយ័ត្នជួបរឿងសយអស់ប្រាក់កាសពីខ្លួនត្រូវមកដេកស្ដាយក្រោយរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានដំណើរការទៅមុខជឿនលឿនគួរសមមកហើយមានភាពស្រស់ស្រាយប្រពៃឆ្នាំខាលខ្លាសិទ្ធិចិញ្ចឹមមានប្រាជ្ញាឆ្លៀសវៃមានគំនិតភ្លឺថ្លាហើយអនាគតក្លាយជាអ្នកមានអំណាចម៉ោងនាំលៀបសំណាងម៉ោង5ព្រឹកដល់ម៉ោង8យប់ពណ៌នាំលៀបសំណាងពណ៌សនិងលឿងលេខនាំលៀបសំណាងលេខ48និង59សូមខមមិនលេខ199យកលៀបសម្បត្តិកហបតីជនខ្ពស់ចំពោះឆ្នាំខាលនៅថ្ងៃនេះកុំឲ្យអារម្មណ៍នៅលើហេតុផលពីព្រោះថាងាយនឹងកើតបញ្ហាចម្រូងចម្រាសជាមួយអ្នកដទៃណាស់អ្នកប្រកបមុខរបរជួញដូររកស៊ីនៅក្នុងពេលនេះងាយនឹងមានបញ្ហាភ្លៀងភ្លាត់ផងម្លោះហើយបើចង់បើកហាងថ្មីឬផ្លាស់ប្ដូរមុខរបរគួរប្រយ័ត្នប្រយែងទៅមិនជះឥទ្ធិពលអាក្រក់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការប្រទៀងប្រទើសព្រោះតែម្នាក់ម្នាក់យកចិត្តខ្លាំងរៀងៗខ្លួនហើយបើពុំព្យាយាមកាត់បន្ថយចំនួនវិវាទនិងបញ្ហាចម្រូងចម្រាសនេះពិតជាមិនអាចដោះស្រាយបានឡើយឆ្នាំថោះទន្សាយមាសមានបារមីដេជាប្រាជ្ញាឆ្លៀសវៃមានគេជួយជ្រោមជ្រែងអនាគតបានក្លាយជាអ្នកមានទ្រព្យនិងមានអំណាចម៉ោងនៃលៀបសំណាងម៉ោង4ព្រឹកដល់ម៉ោង9យប់ពណ៌នៃលៀបសំណាងពណ៌ខ្មៅនិងសលេខនៃលៀបសំណាងលេខ69និង99សូមខមមិនលេខ999យកលៀបសម្បត្តិមហាសេដ្ឋីចំពោះឆ្នាំថោះនៅថ្ងៃនេះដោយសារដួងរាសីរបស់លោកអ្នកឡើងខ្ពស់លោកអ្នកអាចសម្រុកការងារតូចធំបានហើយពីព្រោះថាអាចឆ្លងដល់ថ្ងៃខាងមុខនេះនឹងបានសុខស្រួលជាងនេះសម្រាប់ថ្ងៃនេះផងដែរ ដួងរាសីរបស់លោកអ្នកឡើងខ្ពស់បើចង់ប្រកបការងារអ្វីក៏តែងតែដំណើរការទៅមុខសន្សឹមសន្សឹមជានិច្ចការប្រកបមុខរបរជួញដូររកស៊ីតែងតែកាក់កបនិងជឿនលឿនទៅមុខជានិច្ចរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខហើយបើចង់ទំនាក់ទំនងស្នេហាថ្មីថ្មីផងដែរនោះកាន់តែប្រសើរថែមទៀតផងឆ្នាំរោងអ្នករាជមានរិទ្ធមានអំណាចអ្នកតែងមានគំនិតជ្រះថ្លាប្រាជ្ញាវៀងវៃប្រាថ្នាអ្វីបានសម្រេចធ្វើការងារតូចធំរមែងតែងមានអ្នកទំនុកបំរុងគ្រប់សពបែបយ៉ាងម៉ោងនាំលៀបសំណាងម៉ោង8ព្រឹកដល់ម៉ោង10យប់ពណ៌នាំលៀបសំណាងពណ៌ប្រផេះនិងពណ៌បៃតងលេខនាំលៀបសំណាងលេខ20និង66សូមខមមិនលេខ777យកលៀបសម្បត្តិទេវតាទ្របចំពោះឆ្នាំរោងនៅថ្ងៃនេះលោកអ្នកធ្វើអ្វីងាយនឹងភ្លៀងភ្លាត់និងជួបបញ្ហាច្រើនគប្បីមានការប្រយ័ត្នប្រយែងបន្តិចទៅប្រសើរទាំងស្ត្រីទាំងបុរសទោះប្រកបការងារអ្វីក៏ដោយចូលចេះអត់ធ្មត់និងរងាប់ចិត្តឲ្យបានត្រចៀកទើបអាចទប់ទល់នឹងបញ្ហានិងឧបទ្រពយាយីទៅរួចសម្រាប់អ្នកប្រកបមុខរបរជួញដូររកស៊ីអ្នកចូលចេះមានចិត្តត្រង់ទៅត្រង់មកមិនត្រូវមើលងាយលើផលប្រយោជន៍ពុំនោះទេនឹងជួបផលលំបាកនៅគ្រាខាងមុខជាពំខានរីឯសម្ពន្ធភាពស្នេហាកំឡោះក្រមុំពោះម៉ាយមីម៉ៃក្តីគប្បីមានការប្រយ័ត្នប្រយែងកុំបង្កតែទំនើសចំពោះគ្នានាំឲ្យកើតតែចំនួនវិវាទគ្មានភាពផ្អែមល្ហែមពុំសូវមានឆ្នាំម្សាញ់ពោះទេវតានោមលៀបឧបរាជចិញ្ចឹមមានជ័យជំនះមនុស្សស្រឡាញ់រាប់អានច្រើនម៉ោងនាំលៀបសំណាងម៉ោង7ព្រឹកដល់ម៉ោង7ល្ងាចពណ៌នាំលៀបសំណាងពណ៌ទឹកក្រូចនិងសលេខនាំលៀបសំណាងលេខ77និង89សូមខមមិនលេខ222យកលៀបសម្បត្តិអុកញ៉ាចំពោះឆ្នាំម្សាញ់នៅថ្ងៃនេះលោកអ្នកប្រកបការងារមានបញ្ហាមួយចំនួនត្រូវពិបាកឆ្លងកាត់ប៉ុន្តែយ៉ាងណាក្តីក៏តែងតែមានការជឿនលឿនទៅមុខជាសន្សឹមសឹមជានិច្ចអ្នកប្រកបមុខរបរជួញដូររកស៊ីការធ្វើជំនួញបើឃើញកំពុងដាំក្បាលចុះខ្លាំងហើយលោកអ្នកពុំមានការគិតគូរឲ្យបានដិតដល់នោះទេគ្រោះរង្គោះរង្គើយទ្របពិតជាកើតឡើងជាពុំខានការធ្វើដំណើរទីជិតឆ្ងាយចូលប្រយ័ត្នប្រយែងឧបទ្ទយហេតុកើតឡើងដោយប្រការណាមួយរីឯសម្ពន្ធភាពស្នេហាកំឡោះក្រមុំចូលគប្បីមានការផ្អែមល្ហែមនឹងគ្នាខ្លះនិងមិនត្រូវប្រើពាក្យសម្ដីរង្គោះរង្គើយដាក់គ្នាច្រើនពីឡើយនឹមឲ្យបង្កចំនួននិងងាយបែកបាក់គ្នាខ្លាំងណាស់ឆ្នាំមមីសេះមេតបនំលៀបឧបរាជចិញ្ចឹមមានសំណាងឈ្នះរាល់មានសត្រូវគ្រប់ច្រកល្ហកឡើងបនឡើងស័កឡើងតួនាទីម៉ោងនាំលៀបសំណាងម៉ោង4ព្រឹកដល់ម៉ោង7ល្ងាចពណ៌នាំលៀបសំណាងពណ៌បៃតងនិងពណ៌ក្រហមលេខនាំលៀបសំណាងលេខ77និង99សូមខមមិនលេខ899យកលៀបសម្បត្តិអ្នកមានជនខ្ពស់ចំពោះឆ្នាំមមីនៅក្នុងថ្ងៃនេះដោយសារដួងរាសីរបស់លោកអ្នកដាំក្បាលចុះម្លោះហើយធ្វើឲ្យដំណើរជីវិតរបស់លោកអ្នកមានរឿងរ៉ាវបន្តិចបន្តួចចូលមកអុកលុកយាយីខ្លះខ្លះនាំឲ្យសៅហ្មងផ្លូវចិត្តចំពោះការប្រកបការងារគ្រប់សពបែបយ៉ាងមានការរៀងស្ទះធ្វើឲ្យមានការរកម្មចិត្តច្រើនរីឯការប្រកបមុខរបរជួញដូររកស៊ីនៅថ្ងៃនេះមុតមិនជ្រៅទៅមិនឆ្ងាយប៉ុន្មានទេគួរអត់ធ្មត់ក្នុងមុខរបររីឯបញ្ហាសេចក្តីស្នេហាគូស្វាមីប្តីប្រពន្ធកុំគប្បីយកភាពប្រកែប្រកាន់ដាក់ខ្លួនច្រើននាំតែកើតចំនួនវិវាទគ្មានអ្វីជឿនលឿនទៅមុខឡើយឆ្នាំមមេពពេមាសមានបារមីដេជាមានសំណាងផ្លាយជាមហាសេដ្ឋីមហាសាលម៉ោងនាំលៀបសំណាងម៉ោង6ព្រឹកដល់ម៉ោង8យប់ពណ៌នាំលៀបសំណាងពណ៌ខ្មៅនិងស្វាយលេខនាំលៀបសំណាងលេខ19និង29សូមខមមិនលេខ799យកលៀបសម្បត្តិអុកញ៉ាចំពោះឆ្នាំមមេនៅថ្ងៃនេះបើលោកអ្នកធ្វើអ្វីមួយបានល្អនោះតែងតែផ្ដល់ផលល្អជានិច្ចនឹងការងារមួយចំនួនអ្នកដទៃជួយគាំពៀទៀតផងសម្រាប់អ្នកប្រកបមុខរបរជួញដូររកស៊ីលោកអ្នកអាចបោះទុនចូលហ៊ុនជាមួយអ្នកដទៃអាចដោយទទួលបានផលជាផ្លែផ្កាមកវិញគួរជាទីពេញចិត្តហើយបើលោកអ្នកចង់ជួញទីជិតឆ្ងាយក៏តែងតែហុចផលជាផ្លែផ្កាមកវិញដូចជាការគ្រោងទុកផងដែររីឯការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខក្សេមក្សាន្តដោយសពមួយដងរីឯសម្ពន្ធភាពស្នេហាកំឡោះក្រមុំបើមានការយល់ចិត្តគ្នាហើយជាឱកាសល្អក្នុងការឲ្យចាស់ទុំចូលចែចូវទៀតផងឆ្នាំវោកស្វាមាសមានលៀបមានសំណាងប្រាថ្នាអ្វីតែងបានសម្រេចតែនឿយបន្តិច ម៉ោងនាំលាភសំណាងម៉ោង5ដល់ម៉ោង6ពណ៌នាំលាភសំណាងពណ៌សនិងពណ៌ខ្មៅលេខនាំលាភសំណាងលេខ1និង69សូមខមមិនលេខ168យកលាភសម្បត្តិកហបតីជនខ្ពស់ចំពោះឆ្នាំវោកនៅថ្ងៃនេះការប្រកបការងារឃើញថាមិនជឿនលឿនទៅមុខប៉ុន្មានទេដូចនេះទោះបីធ្វើអ្វីក៏ដោយតោងតែគិតមុខគិតក្រោយទៅមិនមានការប៉ះទង្គិចនៅពេលក្រោយវិញសម្រាប់អ្នកប្រកបមុខរបរជួញដូររកស៊ីរកផលចំណូលជួបស្ថានភាពតានតឹងបន្តិចតែយ៉ាងណាការប្រាក់ចំណូលហូរចូលមួយមួយគ្រាន់ចិញ្ចឹមឆ្នាំងបាយអញ្ចឹងដែររីឯការធ្វើដំណើរទីជិតឆ្ងាយប្រយ័ត្នឧបទ្ទយហេតុយាយីដោយប្រការណាមួយរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំគប្បីមានការប្រជែប្រច័នដាក់គ្នាច្រើននាំទៅកើតរឿងរ៉ាវរកម្មរកោសតែប៉ុណ្ណោះឆ្នាំរកាមួនភ្លើងពូមាសជួបសុខសំណាងមនុស្សគ្រប់គ្នាជួបហើយតែងត្រឡាញ់រាប់អានទំនុកបំរុងម៉ោងនាំលាភសំណាងម៉ោង4ព្រឹកដល់ម៉ោង5ល្ងាចពណ៌នាំលាភសំណាងពណ៌ទឹកក្រូចនិងពណ៌ឈាមជ្រូកលេខនាំលាភសំណាងលេខ27និង49សូមខមមិនលេខ888យកលាភសម្បត្តិមហាសេដ្ឋីចំពោះឆ្នាំរកានៅថ្ងៃនេះធ្វើអ្វីក៏តែងតែមានកំហុសឆ្គងច្រើននិងពិសេសនៅមានការយឺតយ៉ាវទៀតផងសម្រាប់អ្នកប្រកបការងាររាជការឬក្រុមហ៊ុនឯកជនក្តីមានការប្រទៀងប្រទើសគ្នាច្រើនក្រុមមនុស្សចាំចាប់កំហុសនិងព្យាបាទយាយីរីឯការប្រកបមុខរបរជួញដូររកស៊ីនៅក្នុងពេលនេះមានការប្រែប្រួលបដូរផ្លាស់ឥតឈប់ឈរហើយថ្ងៃនេះមានការដាំក្បាលចុះខ្លាំងដូច្នេះហើយត្រូវប្រយ័ត្នប្រយែងពាក្យសម្ដីបន្តិចទៅអាចជៀសផុតពីចំនួនពាក្យសម្ដីទាំងនេះទៅរួចរីឯបញ្ហាសេចក្តីស្នេហាគូស្វាមីប្តីប្រពន្ធកំឡោះក្រមុំពោះម៉ាយបេម៉ាយជួបរឿងរកម្មចិត្តច្រើនហើយប្រឆាំងគ្នាទៀតផងឆ្នាំចសំណក់មានលៀបមានសំណាងពោពេញទៅដោយសុភមង្គលជាពិសេសអនាគតក្លាយជាសេដ្ឋីកហបតីអភិជនជនខ្ពស់ម៉ោងនៃលៀបសំណាងម៉ោង8ព្រឹកដល់ម៉ោង7ល្ងាចពណ៌នាំលាភសំណាងពណ៌ផ្ទៃមេឃនិងពណ៌ស្វាយលេខនាំលាភសំណាងលេខ45និង66សូមខមមិនលេខ999យកលាភសម្បត្តិកហបតីជនខ្ពស់ចំពោះឆ្នាំចនៅថ្ងៃនេះបញ្ហាដែលធ្លាប់តែតានតឹងមិនងាយដោះស្រាយចេញអាចនឹងមានភាពធូរស្បើយហើយជាពិសេសរឿងរ៉ាវខ្លះអាចប្រែមកជាល្អថែមទៀតផងអ្នកប្រកបមុខរបរជួញដូររកស៊ីពេលនេះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬរើសទីកន្លែងលក់ដូរដោយអាចជួបនៅក្តីចម្រុងចម្រើនលូតលាស់ទៅមុខជានិច្ចរីឯការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមដោយសពមួយដងរីឯបញ្ហាសេចក្តីស្នេហាគូស្វាមីប្តីប្រពន្ធនិងគូស្នេហ៍កំឡោះក្រមុំមានភាពស្រស់ស្រាយនិងបើលោកអ្នកមានទំនឿទើសតេងគ្នាជាពេលវេលានេះល្អបំផុតក្នុងការដោះស្រាយទៀតផងឆ្នាំកោជ្រូកនាំសំណាងនាំសុភមង្គលសម្រេចរាល់ភារកិច្ចនិងសេចក្តីប៉ងប្រាថ្នាបានសម្រេចហើយអនាគតក្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនាំលាភសំណាងម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចពណ៌នាំលាភសំណាងពណ៌សនិងពណ៌ក្រហមលេខនាំលាភសំណាងលេខ11និង61សូមខមមិនលេខ888យកលាភសម្បត្តិអភិជនចំពោះឆ្នាំកោនៅថ្ងៃនេះបើលោកអ្នកមានការសម្រេចចិត្តអ្វីមួយបានល្អនោះក៏តែងតែផ្ដល់ផលជាផ្លែផ្កាយ៉ាងប្រសើរនៅគ្រាខាងមុខទៀតផងចំពោះអ្នកប្រកបមុខរបរជួញដូររកស៊ីវិញបើចង់បោះទុនតូចធំមិនមានអ្វីទើសខុសឡើយគឺតែងតែហុចផលជាផ្លែផ្កាមកវិញគួរជាទីគាប់ចិត្តជានិច្ចប៉ុន្តែយ៉ាងណាត្រូវតែចេះត្រួតពិនិត្យទីតាំងនិងស្ថានភាពឲ្យបានស្រួលបួលទើបមិនត្រូវជួបរឿងផលអាក្រក់ត្រូវខូចខាតលងចុងនៅពេលក្រោយរីឯសុពលភាពស្នេហាកំឡោះក្រមុំមានការរីកលូតលាស់ទៅមុខល្អហើយនឹងមានចំនួនវិវាទអ្វីនឹងតែងតែផ្សះផ្សាគ្នាជាពេលវេលាមួយដ៏ល្អបំផុត។